ឲ្យកូនកាត់ដេក ហឹម បងប្អូនអើយវីដេអូយឺ អូសុទ្ធតែមិញតែសុទ្ធតែមានសណ្ដែកបងប្អូនសណ្ដែកដូចសណ្ដែកខ្មែរយើងហ៎ហ្នឹងហៅសណ្ដែកអឺ លេខខ្មោច សណ្ដែកខ្មោចនៅខ្មែរយើងអត់ទាន់ចាស់ហ៎ហើយយើងបេះមហូបបានហើយត្រីបានបន្តិច ច្បាស់ទេ មកច្បាស់1គីឡូ ច្បាស់ ហើយបងប្អូនអ្វីដែលខ្ញុំចង់និយាយបងប្អូនក្នុងវីដេអូនេះដែលបងប្អូនអាចទាញជាប្រយោជន៍បានគឺខ្ញុំចង់និយាយថានៅស្រុកកូរ៉េកន្លែងយើងស្ទូចត្រីរោងចក្រហើយនឹងផលដែលយើងដើរទៅរោងចក្រវិញបងប្អូនមើលមានអីប្លែកអត់មើលភ្លើង ជប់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  បងប្អូនមើលភ្លើងបងប្អូន ទេទេអត់ទេណាអង្គុយលើដើមនោះ No. This is the point I want to talk about. បងប្អូន ទេមែនទេ មើលភ្លើងបងប្អូនមើលភ្លើងនៅតាមដងផ្លូវដែលយើងទៅស្ទូចត្រីនោះកូរ៉េស្រុកគេឲ្យតែមានផ្លូវគឺមានភ្លើងឲ្យតែមានភ្លើងគឺមានផ្លូវឲ្យតែមានផ្លូវគឺមានកស៊ូហើយអត់បាក់បារម្ភទេត្រឹមឡាន5តោន10តោន20តោនជិះលើនេះទៅ អូយ៉ាត់គីជេយ៉ាត់គីជេកុំដើរយើងចុះយ៉ាត់គីជេនិយាយរឿងផ្សេងនិយាយយើងស្ទូចត្រីបានត្រីកន្ត្រប់វិញ No. មើលអាយុចូលវីដេអូអញពិបាកកាត់ត្រីបរាយអញយកតែអញយកបងប្អូនមកភ្លើងហើយអត់បាក់បារម្ភភ័យរឿងយើងស្ទូចយប់អោមក8មក9មកវិញរកផ្លូវទៅផ្ទះវិញមិនឃើញល្ងិតអីអត់មានទេបងប្អូនមើលភ្លើងបងប្អូនមើលភ្លើងហើយអ្វីសំខាន់ណាបងប្អូនអឺពីរោងចក្រទៅកន្លែងស្ទូចត្រីប្រហែលជា100ម៉ែត្រពីរោងចក្រខ្ញុំនៅកន្លែងក្រោយរោងចក្រទៅដល់ ចុះអត់មានច្បាស់ អត់ច្បាស់ទេល្ងិត ឥឡូវខ្ញុំប្លង់ឡើងនេះមួយអាជីពស្រ័យបងប្អូនវាស្វឹងសណ្ដែកបាទបងប្អូនយើងហូបសណ្ដែកហ្នឹងទៅវារឿងដូចរឿងកពុលកពុលហ្នឹងទៅសណ្ដែករឿងចាស់រឿងកពុលកពុលហ្នឹងទៅ ចូលស្ងៀម វាយើងចង់ដូច ចូលស្ងៀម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  ហៅ ចូលស្ងៀមស្ងៀមទៅស្ងៀមមើលយីមនុស្សអត់ស្គាល់ស្ងៀមអូ ហើយញ៉ាគោមួយគោចិនណាថាពុលជំងាគេ នោះយាយណាដែរនោះ ทั้งหมดអត់សោះញ៉ាំនឹង ធ្ងន់ណាស់អួន ហ្នឹងហើយបងប្អូនអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនគឺទី1កស៊ូទី2ភ្លើងទី3គិតរោងចក្រទី4មានកន្លែងស្ទួយត្រីទី5អ្នកបានត្រីកន្លះគីឡូឯងបង1គីឡូបងប្អូនហើយសន្ទូចយើងប្រើសន្ទូចបែបនេះបងប្អូនទូចយើងប្រើសម្រាប់ស្ទួយត្រីសម្រាប់ពពូជភេទកប់កប់បានខ្ទង់តែជា20ម៉ែត្រ20 30ម៉ែត្រយើងអូសមកហើយត្រីវាដយមកតាមផ្លែទៅហើយកត្រប់ត្រីកត្រប់ មកបែរមុខច្បាស់មកមួយណាច្បាស់ជាង ជាប្រភេទត្រីកត្រប់បែបកាត់កូរ៉េវាបើយើងគិតវាត្រីខ្មែរវិញយើងអាចនិយាយថាត្រីខ្លាញ់បូកជាមួយត្រីកថោវាចេញ flavor វាចេញរសជាតិត្រីទាំងពីរហ្នឹងបងប្អូន OK មកទៅមកទៀតបងប្អូនពីតារកចាមិញមកកាច់ទៅបងប្អូនប្រហែលជាខ្ទង់50ម៉ែត្រហើយមកកាច់ហ្នឹងប្រហែល50ម៉ែត្រទេអត់មករងចាក់ខ្ញុំមិនដែរអាហ្នឹងវីដេអូរឿងវិញហ្នឹងបងប្អូនថាចង់ឲ្យបងប្អូនស្គាល់រសជាតិពីការអឺស្ទូចត្រីក្នុងប្រទេសគេចឹងណាបងប្អូនខុសពីស្រុកយើង ចុះលេខ50ទៀតចាក់ឆ្នោតជ័យឯង ឡើយគេដល់រោងចក្រឯងបងប្អូនគេដល់រោងចក្រហើយបងប្អូនកុំឆ្ងល់ថាអេពីកតាបទៅ ពីតនុយ អត់មែនទេបងអាកតាបនឹងយើងដាក់អីជាទូរស័ព្ទ power bank នុយសម្រាប់ត្រីហើយណាមួយ ផ្លែ យើងចង់ឈៀលបងយើងដាក់សភៅសម្រាប់អាននៅពេលស្ទូចត្រីគេណាបងប្អូន ក៏ហើយ អាចជួយជា មានតែខាស់ទេក្នុងនោះ អត់បានដាក់ហើយបងប្អូនខ្ញុំជឿបងថាដាក់បុកតាមកបោហ្នឹងទេហើយហ្នឹងបងដល់រោងចក្រយើងជិះគ្នាម្ដងទេបងប្អូន ស្លេះស្លេះប៉ុណ្ណាហើយ គុណមកអរគុណអរគុណ បាក់ក្ ខ្លាច់បាក់ខ្ទេចហ្នឹង